Như số bong có kia và ở con mèo ca cho roomនៅព្រឹកនេះហើយសារគឺតាមពិតទៅយើងត្រូវនៅមួយគ្រួសារដើម្បីយើងជួបជុំប៉ុន្តែឆ្លៀតពេលមកនេះគឺខំគេហៅ commit តាំងចិត្តខ្ពស់មែនតើបាទដោយសារតែបងចង់ដឹងព័ត៌មានហើយក៏ដូចជាផ្លូវមួយដែលយើងឆ្ពោះទៅអ្វីដែលយើងចង់បានបាទខ្ញុំឈ្មោះសេងសុភត្រាជា Chief Senior Consultant នៅក្នុងក្រុមហ៊ុន Global Visa Cambodia បាទថ្ងៃនេះដូចបានជំរាបអញ្ចឹងយើងនឹងធ្វើបទបង្ហាញអំពីប្រទេស3មានប៉ូទុយហ្គាល់មានប្រទេសអាល្លឺម៉ង់ហើយនិងប្រទេសអេស្ប៉ាញបាទហើយជាសហភាពអឺរ៉ុបទាំងអស់ប្រទេសទាំង3ហ្នឹងសហភាពអឺរ៉ុបគឺជាសហភាពមួយដែលល្បីល្បាញនៅក្នុងទូទាំងពិភពលោកដែលបច្ចុប្បន្នមាន27ប្រទេសហើយសហភាពអឺរ៉ុបគឺបង្កើតឡើងតាំងពីឆ្នាំ1992ហើយចូលជាផ្លូវការនៅ93ហើយបន្ទាប់មកបានគេមាន Schengen area មួយទៀតដែលសហភាពអឺរ៉ុបគេបង្កើតឡើងគឺទី1ដើម្បីប្រមូលផ្ដុំនយោបាយសេដ្ឋកិច្ចក៏ដូចជាគេហៅថាប្រមូលផ្ដុំលើសន្តិសុខដែរបាទជៀសវាងឆ្លោះគ្នាក្នុងប្រទេសធំមហាអំណាចអញ្ចឹងគេប្រមូលផ្ដុំគ្នាដើម្បីឲ្យមានសុខសន្តិភាពបន្ទាប់មកបានមានតំបន់ Schengen area មួយទៀតគេបង្កើតមកដើម្បីការដឹកជញ្ជូនឆ្លងព្រំដែនដើម្បីឲ្យងាយស្រួលប៉ុន្តែគ្រាន់តែប្រទេសមួយក៏មានកាតព្វកិច្ចដើម្បីឆែកដែរបាទដូចយើងឆ្លងខេត្តអញ្ចឹងកាលណាយើងមានវីសាប្រទេសមួយដែលជាសហភាពអឺរ៉ុបហើយសមាជិក Schengen ហើយយើងទៅដូចយើងចេញពីភ្នំពេញទៅកំពង់ចាមអញ្ចឹងអត់មានមន្ត្រីណាឆែកយើងទេព្រោះយើងមានតាក់យើងបានមាន passport អញ្ចឹងទៅហ្នឹងគឺ Schengen area គឺគេធ្វើឡើងដើម្បីអញ្ចឹងហើយសមាជិកនៅខ្លះសមាជិកអឺរ៉ុបប៉ុន្តែមិន Schengen ទេខ្លះ Schengen តែមិនអឺរ៉ុបខ្ញុំឧទាហរណ៍ដូចនៅ Schengen area មាន29ប្រទេសមាន4ប្រទេសដែលមិនមែនជាសហភាពអឺរ៉ុបមានដូចជាប្រទេស Swiss បងប្អូនកុំច្រឡំថាប្រទេសអឺរ៉ុប Swiss មិនអឺរ៉ុបទេមិន EU ទេតែជា Schengen អញ្ចឹងកាលណាយើងមានវីសាខ្ញុំឧទាហរណ៍ថានៅខ្មែរយើងមានស្ថានទូតបារាំងមានស្ថានទូតអាល្លឺម៉ង់អីចឹងយើងសុំវីសាបានអាល្លឺម៉ង់គឺជាសមាជិកសហភាពអឺរ៉ុបហើយក៏ជាសមាជិក Schengen ដូចគ្នាអញ្ចឹងយើងមានវីសាអាល្លឺម៉ង់យើងអាចចេញចូលទៅ Swiss ទៅអីបានដូចគ្នាហើយមាន Norway មាន Liechtenstein ហើយនិងប្រទេសមួយទៀតIceland តែ Iceland ក៏មិនមែនជាសហភាពអឺរ៉ុបដែរបាទ Iceland ហ្នឹងដែលយើងនិយាយភាសាអង់គ្លេស ICE Iceland ហ្នឹង Iceland ហ្នឹងគឺជា Schengen អញ្ចឹងកាលណាយើងមានវីសាគេហៅវីសាអឺរ៉ុបប្រទេសដែលជាសមាជិកដូចបារាំងឬក៏អាល្លឺម៉ង់អីស្ទើរតែជាសមាជិកអឺរ៉ុបផង Schengen ផងអញ្ចឹងយើងមានវីសាចេញចូលបានបាទហើយនៅក្នុងស្តង់ដាររបស់អឺរ៉ុបគឺគេចែកចេញជាស្តង់ដារតម្រាំយើងចូលទៅដល់ citizenship ទី1គឺហៅ TR ហ្នឹងគឺមកពាក្យពេញ temporary resident យើងចាប់ដើមដំបូងគឺទៅក្នុងប្រភេទអីក៏ដោយយើងអត់ទាន់បាន PR បានភ្លាមទេលក្ខណៈដែលយើងយកកម្មវិធីមាន2បច្ចុប្បន្នមាន Golden Visa ដែលយើងមាន Correct និង Portugal ហ្នឹងយើងចេញទៅយើងកាន់ PR ប៉ុន្តែក្រៅពីហ្នឹងគឺយើងប្រើ TR សិនដល់ពេលយើងធ្វើការរស់នៅតាមលក្ខខណ្ឌគេហើយបានយើងចាប់ដើម apply យក PR គឺ permanent resident ដូច green card អាមេរិកចឹងតែគ្រាន់តែនៅអឺរ៉ុបគេប្រើ PR បន្ទាប់ពី PR ហើយយើងរស់នៅគ្រប់លក្ខខណ្ឌទៀតបានយើងចូលទៅដល់ស្នើសុំបញ្ជាតិហើយស្នើសុំបញ្ជាតិហ្នឹងគេហៅ naturalization មិនមែនយើងមានន័យថាយើងខុសគ្នាពី citizenship ដើមកំណើតរបស់គេ naturalization ហ្នឹងគឺដំណើរការមុននឹងយើងបាន citizenship យើងត្រូវដំណើរការធ្វើអីខ្លះប៉ុន្តែយើងជាពលរដ្ឋដែលបានសញ្ជាតិប្រទេសហ្នឹងប៉ុន្តែយើងមិនមែនជាអ្នកដើមកំណើតនៅហ្នឹងទេបើ citizenship ដូចអ្នកកើតនៅអាមេរិកដូចច្បាប់អាមេរិកមួយគេថាអ្នកដែលកើតអាមេរិកនៅក្នុងទឹកដីអាមេរិកបានមានសិទ្ធិឈរឈ្មោះធ្វើជាបេក្ខភាពប្រធានាធិបតីដូច Elon Musk គាត់បើកគណៈបកថ្មីមួយប៉ុន្តែគាត់អត់មានសិទ្ធិទេពីព្រោះ Elon Musk គាត់មិនមែនកើតនៅអាមេរិកទេគាត់កើតនៅអាហ្វ្រិកខាងត្បូងបានគាត់យកសញ្ជាតិនៅកាណាដាបានគាត់តទៅអាមេរិកទៀតអញ្ចឹងគាត់មានសិទ្ធិបើកគណៈបកប៉ុន្តែគាត់អត់មានសិទ្ធិឈរឈ្មោះធ្វើជាប្រធានាធិបតីទេបាទនៅអាមេរិកគេចែកអញ្ចឹងហើយដូចនៅអឺរ៉ុបអញ្ចឹងនៅពេលដែលបងប្អូនបានដូចថាយើងខ្មែរយើងទៅរស់នៅអឺរ៉ុបយើងបានសញ្ជាតិប៉ុន្តែយើងជាគេហៅ naturalization មិនមែន citizenship ពីកំណើតទេ citizenship ពីកំណើតគឺអ្នកដែលកើតហ្នឹងមានឪពុកម្ដាយនៅហ្នឹងអីចឹងទៅបាទហ្នឹងគឺជាព័ត៌មាននៅសហភាពអឺរ៉ុបដែលខ្ញុំជំរាបពីស្តង់ដារនៃការយើងធ្វើអញ្ចឹងហើយឱកាសដែលយើងទៅអ្នកខ្លះគាត់យកអាហ្នឹងជាឧបសគ្គហើយខ្ញុំប្រាប់គាត់ថាកុំយកជាឧបសគ្គយកវាជាឱកាសបើគេបិទកម្មវិធីហ្នឹងឲ្យយើងមានហ្មងយើងអត់មានឱកាសទេប៉ុន្តែឥឡូវគេបើកឲ្យយើងមានអញ្ចឹងយើងកំភារមើលថាតើសមត្ថភាពរបស់យើងលទ្ធភាពរបស់យើងស័ក្តិសមនៅក្នុងការធ្វើអត់បើយើងគិតថាវាជាឧបសគ្គហ្នឹងយើងចុះចាញ់ឯងអញ្ចឹងនៅក្នុង pathway immigration គឺស្មុគស្មាញប៉ុន្តែក៏មានលក្ខខណ្ឌអាចទៅរួចដែរពីព្រោះមានអ្នកទៅរួចហើយច្រើនហើយបាទហើយខ្ញុំលើកយកប្រទេស3នេះខ្ញុំយកតែកម្មវិធីដែលស័ក្តិសមជាមួយបរិបទរបស់ប្រទេសខ្មែរយើងទៀតគឺប្រទេសប៉ូទុយហ្គាល់ខ្ញុំលើកពី D4 គឺជាប្រភេទគេហៅ Portugal Vocational Training ដើម្បីយើងបានសិទ្ធិទៅរស់នៅហើយនឹងសញ្ជាតិអំពីក្រោយតាមពិតប៉ូទុយហ្គាល់មានច្រើនមាន Portugal Golden Visa Investment Fund យើងដាក់លុយ50,000ទៅវិនិយោគហើយបានយើង
5 ឆ្នាំក្រោយបានលុយមកវិញហើយយើងទៅយើងកាន់ PR ហ្មងហ្នឹងសម្រាប់អ្នកមានដែលគាត់អត់មានចង់ទៅនៅគាត់គ្រាន់តែទិញវិនិយោគតាមរយៈកម្មវិធីហ្នឹងគឺគាត់បាន PR ចេញចូលអឺរ៉ុបសេរីហើយ5 ឆ្នាំក្រោយគាត់ស្នើសុំ PR ធំបន្ទាប់មកបានកាន់ PR ធំហើយបានចាប់ដើមទៅយកសញ្ជាតិហ្នឹងក៏រស់នៅមួយឆ្នាំនៅតែ7ថ្ងៃទេបច្ចុប្បន្នយើងមាន2 Golden Visa យើងមាន Portugal Golden Visa Fund Investment 50,000ហើយនឹង Donation 25,000ឬក៏20,000តាមតំបន់យើង donate ទៅឲ្យរដ្ឋាភិបាលអត់បានមកវិញ donation ហ្នឹងតែយើងបានមកវិញបាន PR បានកូនរៀនហើយបានរហូតដល់3ជំនាន់ប្តីប្រពន្ធពុកម្ដាយក្មេកយើងទៅយើងបានសេវាសុខាភិបាលស្វ័យដូចពលរដ្ឋគេអញ្ចឹងហើយនៅមាន Portugal D7 ហ្នឹងសម្រាប់អ្នកមាន passive income អ្នកដែលគាត់ចង់ទៅរស់នៅ enjoy life អ្នកដែលគាត់ចូលនិវត្តន៍អីនៅហ្នឹងពីព្រោះ Portugal អាកាសធាតុល្អខែក្តៅអត់លើ30ទេខែត្រជាក់គាត់ត្រឹម10បើថាវាល្អសម្រាប់ការរស់នៅបើយើងទៅតំបន់ខ្លះត្រជាក់កកអញ្ចឹងណាហើយយើងមាន Portugal D2 D9 តែខ្ញុំលើកមក D4 នេះគឺសម្រាប់អ្នកដែលគាត់ចង់ទៅរៀនប្រព័ន្ធបណ្ដុះបណ្ដាលវិជ្ជាជីវៈទទួលស្គាល់ដោយរដ្ឋាភិបាលហើយយើងរកការងារធ្វើបានហើយយើងអាចយកគ្រួសារទៅបានហើយនឹងអាល្លឺម៉ង់ក៏យើងមានច្រើនដែរប៉ុន្តែខ្ញុំលើកយកតែ Achievement Opportunity Card ដោយសារតែកម្មវិធីហ្នឹងគោលល្អដែរលក្ខខណ្ឌល្មមសមរម្យហើយដំណើរការលឿនត្រឹមតែ1ទៅ3ខែហើយក៏មាន client របស់យើងជោគជ័យហើយចំពោះអេស្ប៉ាញក៏យើងមានច្រើនដែរមានអេស្ប៉ាញគេហៅមាន non lucrative សម្រាប់អ្នកដែលគាត់ទៅរស់នៅ enjoy life នៅអេស្ប៉ាញអត់ធ្វើអីសោះគាត់មានលុយគាត់រស់នៅបាន4ឆ្នាំ2ខែអាចស្នើសុំ PR បានប៉ុន្តែថ្ងៃនេះខ្ញុំលើកយកអេស្ប៉ាញ study visa សម្រាប់អ្នកដែលគាត់ទៅរៀនបណ្ដុះបណ្ដាលវិជ្ជាជីវៈដូចគ្នាហើយនៅអេស្ប៉ាញពិសេសត្រង់ថាយើងទៅដល់គឺ everything គឺយើងរៀបចំជូនទាំងអស់ទាំងចេញពីរៀនហ្នឹងយើង pick up យើងជូនទៅកន្លែងស្នាក់នៅយើងជូនទៅសាលាហើយរៀនចប់យើងរកការងារឲ្យធ្វើបានទាំងអស់នឹងក៏ play ហ្នឹងសម្រាប់អេស្ប៉ាញ